ែគ្រួសារពីក្រុមការងារយើងសុំហលឹងមួយចាប់ពីខាងបងអូនស្រីដែលគាត់តាក់តងមកមិញក៏សុំសួរបន្តិចណាដែលសារតាគាត់ថាគាត់ស្រឡាញ់សង្សារមកគាត់ណាមករយៈពេល5ខែនិយាយទៅស្រឡាញ់គ្នាបាន5ខែហើយរយៈពេលដែលស្រឡាញ់គ្នាបានជ្រោះជ្រោះនឹងអត់ទេនៅគឺកានិកាក៏5ខែអត់ទេខ្ញុំសួរកានិកាក៏ខែណាកញ្ញាមណិតកុំចេះតែថាចាំបើយើងអត់ចឹងទេធំខ្លាតណាខ្ញុំគ្រាន់តែសួរចង់ដឹងអីពេលផ្ដោយោបល់គេត្រូវតែសឹងជាជ្រុលប្រិមត្តលើក៏គាត់ដឹងដែរហើយសួរធុញប្រិមត្តឯវិស៊ីមិនដឹងបើជ្រុលក៏ប្រាប់ទៅគាត់ជ្រុលចឹងក៏ចាញ់អ្នកសួរក៏គេដឹងអីជាបើតោះលឿនចាអត់ដឹងទៀតខ្ញុំអត់ដឹងឆ្លើយមិនបើសួរតាមទៅមកគេអ៊ីចចាហ្នឹងហើយដល់ពេលហើយក៏ប្រាប់ថាខាងម៉ាក់ប៉ារបស់គាត់អត់អីទេតែខាងម៉ាក់ប៉ាខាងប្រុសហ្នឹងគឺគេចាប់ផ្ដើមពេលដែលគាត់ដឹងថាគាត់តាក់តងគ្នានឹងហើយគឺគេអាចឲ្យតាក់តងគ្នាទៀតតែគេប្រាប់ថាគេមិនប្រាប់ថាមិនបាច់តាក់តងគ្នាឈប់តាក់តងគ្នាអញ្ចឹងទេប៉ុន្តែគេឲ្យកូនប្រុសរបស់គេទៅការជាមួយនឹងបងប្អូនរៀបចោះសាច់ឈាមអញ្ចឹងណាចាំតែមកបោកការទេរបៀបទទួលមួយចំនួនមួយអញ្ចឹងទៅហ្នឹងហើយក៏ប្រាប់ថាដែលសាតាគេដែលសាតាគេប្រកាន់ហ្នឹងគឺគាត់ប្រាក់ខែរបស់គាត់តិចតួចណាគាត់ធ្វើការបានប្រាក់ខែប្រហែលជា200តែបងប្អូនគេនឹងសិតតែមានមានទាំងអស់របៀបគេចង់សំគមទ្របមូលទ្របរួមបងប្អូនគេហ្នឹងឯងអញ្ចឹងណាទ្របមួយមានដូចជាជ្រុញត្បាល់ចាអង្រែហ្នឹងឯងទ្របមូលហ៎បងយកចាហ្នឹងឯងឲ្យគាត់ប្រាប់ថាឥឡូវហ្នឹងគឺគាត់អាចនឹងថាត្រូវធ្វើមិនទេព្រោះឯខាងប្រុសហ្នឹងគឺចាប់ផ្ដើមឆ្ងាយពីគាត់ខ្លាំងមែនតើតែមានគេមិនសូវស្រឡាញ់យើងដែរហ្នឹងព្រោះអីមែនតែសិនមើលក៏ហួយអីក៏ហួយអីចាប់បើទៅឆ្ងាយមានអញ្ចឹងបើស្រឡាញ់តែនេះស្ដាប់មករឿងគេសិនហ្នឹងឯងហើយមិញហ្នឹងក៏តោះច្រើនដែរហ្នឹងឯងដល់ពេលហើយគាត់ប្រាប់ថាខាងប្រុសហ្នឹងគេនិយាយថាបងចង់ឲ្យឯងឈឺឆាប់ទេមួយខែទៀតបងកាយអញ្ចឹងអត់ចង់ឲ្យឃើញឈឺឆាប់ហើយមកប្រាប់គេថាមួយខែទៀតកាហ្នឹងឯងព្រោះឯងបងស្រីហ្នឹងក៏គាត់ដឹងដែរហើយគាត់និយាយថាចេះខាងបងប្រុសហ្នឹងគាត់គ្រាន់និយាយមួយប្រាប់ថាបងឯងទោះមិនបាយធ្វើការឬមកក៏មិនការក៏ដោយធ្វើធម្មតាមួយខ្ញុំទៅបងឯងមានបានជួយមួយខ្ញុំទេចាំមិនហៃហៃហាហាអញ្ចឹងណាធ្វើដូចមនុស្សជ្រុះគ្នាមុននឹងទៅណាទៅណាអីអញ្ចឹងហ្នឹងឯងហើយក៏ប្រាប់ហើយគេប្រាប់ថាបងអាចធ្វើដូចធម្មតាបានទេព្រោះឯងបងត្រូវមានអ្នកថ្មីរៀបមួយខែទៀតកាអីអញ្ចឹងណាហើយក៏ថាគាត់ឥឡូវអត់ដឹងថាត្រូវធ្វើមិនយេសួរថាស្រឡាញ់គេអត់ស្រឡាញ់សួរថាពេលបាយពីម្នាក់ហ្នឹងហើយគាត់មានអ្នកថ្មីទៅដល់គាត់មានអ្នកចាំច្រើនណាស់តែគាត់ថាគាត់ស្រឡាញ់ម្នាក់ផងហ្នឹងហើយតែបាយជាម្នាក់ហ្នឹងរៀបហៃហៃអីអញ្ចឹងណាគាត់ចាំគេហៃហើយមិនស្រឡាញ់អីទៀតថាចាំស្ដាប់រឿងគេសិននេះហើយគាត់ចង់ឲ្យយើងប្រាជាមតិបាគាត់គ្រាន់តែចង់មុនពេលបាយហ្នឹងមានអីល្អល្អមួយគ្នាគុំស្អប់គ្នារបៀបអត់និយាយរកគ្នាអញ្ចឹងណាចាតែយើងថាកុំស្អប់ទៅវាកុំស្អប់ឲ្យបងហើយតែស្រឡាញ់គេទៅអីបើគេអត់ស្រឡាញ់យើងផងអុយបើគេស្រឡាញ់ដែរមិនមែនទៅការជាមួយទេសួរថាមានលុយនៅថ្ងៃហ្នឹងហើយបើឯងឥឡូវហ្នឹងប្រាក់ខែតិចបើសិនជាគេពុះពៀយើងមិនមែនមនុស្សមិនមែននៅតែដេកចាំតែតិចហ្នឹងរហូតតែកាលមុនប្រាក់ខែ60រៀលយើងអាចដើរតន់ជាមួយនឹងសង្គមមកបងបងអង្ចាអូតែខែគោលតែ30រៀល5 60រៀលនៅរស់កើតឥឡូវ500 1000ក៏នៅតែរស់កើតដែរអញ្ចឹងថ្ងៃហ្នឹងយើងប្រាក់ខែ200ថ្ងៃក្រោយមិនប្រកាសថា200ណាហើយអ្នកមានបើសិនជាឥឡូវហ្នឹងគាត់មានគាត់មិនចេះຕົកមិនចេះដាក់មានតែលុយមានតែទ្រព្យអត់កំណត់ថ្ងៃហ្នឹងមានថ្ងៃក្រោយក៏មិនប្រកាសថាមានដែរចាខ្ញុំជឿថាបើគេស្រឡាញ់យើងមែនតើគេវាពុះពីហើយដែរគេនិយាយថាកុំចង់បានពាក្យស្រឡាញ់ធ្វើតែការនិយាយគេឲ្យយកទង្វើនៃការស្រឡាញ់បាញ់និយាយថាធ្វើមកពាក្យស្រឡាញ់ណាគេក៏ចេះនិយាយដែរហើយអនឡាញសួរខ្លួនឯងមើលថាចង់បន្តទៀតនឹងវាមានន័យថាមិនបើសិនជាយើងនៅតែយើងកុំស្អប់កុំខ្ពើមគ្នាទៅតែយើងផ្ដល់ឱកាសឲ្យគេទៅគេទៅតែគេយើងទៅយើងមកតែយើងមកបើគេស្រឡាញ់យើងមិនគេសុខគេទំទាស់មួយម៉ែគេហ្នឹងហើយវាមិនដែរគ្រាន់តែណាគេប្រាក់ខែតិចអសូរតាគ្នានឹងដើរតតខ្យល់អីទៅមិនថាថ្ងៃនឹងតិចថ្ងៃក្រោយមិនប្រកាសថាតិចទៀតណាចាអញ្ចឹងដល់រឿងតោះទៅបន្តមករឿងទៀតចាតោះសុំមករូបទៀតពីព្រះមនីស្ដាប់ចាជំរាបសួរអាឡូជំរាបសួរចាបាទជំរាបសួរចាបងចាសុំចេញមានអីចូលរួមមកចង់និយាយថាវាមិនស្រឡាញ់យើងទេស្រឡាញ់តែលុយដែរហ្នឹងហើយបងបើគេរកតែប្រាក់ខែច្រើនវាមិនស្រឡាញ់យើងទេណាស្រឡាញ់តែលុយតែខ្លះគេទៅមានប្រាក់ខែផងគេទៅដឹងគេចិញ្ចឹមតែយើងហើយដល់ពេលនេះមានប្រាក់ខែប៉ុណ្ណឹងហើយវាស្រឡាញ់តែប្រាក់ខែហ្នឹងស្រឡាញ់តែលុយហ្នឹងចា
អញ្ចឹងណាចាចាបងចាអរគុណអរគុណច្រើនណាបងចាចាជំរាបចាអរគុណជំរាបលាអរគុណណាចាសម្រាប់សេចក្តីមកបងស្រីក្រន់តែព្យាយាមកាត់ចិត្តហើយនៅឲ្យឆ្ងាយហើយធ្វើធម្មតាជួបគឺញញឹមមិនបាច់ព្យាយាមបំភ្លេចព្រោះមនុស្សយើងនៅពេលដែលតែតឹងពាក្យថាខ្ញុំត្រូវតែបំភ្លេចខ្ញុំត្រូវតែបន្តិចបំភ្លេចគឺដូចបងរៀនខ្លួនឯងឲ្យចាំគេចាំគេអញ្ចឹងគឺបានន័យថាបណ្ដោយតាមរយៈថាកម្មមានតែពេលវេលាតែប៉ុណ្ណោះទៅព្យាបាលអារម្មណ៍យើងបានហើយកុំគិតថាគេស្រឡាញ់ខ្លួនឯងតែឲ្យសោះណាគេគ្រាន់តែមកចង់តេះយកពាក្យតេះហ៎ឬក៏ស្រឡាញ់ប្រើពាក្យស្រឡាញ់តែអត់មានទង្វើវាអត់មានចិត្តមកនេះបើយើងអត់ឆ្លាតថាយើងលបូតអីមួយទៅខាត់ខាត់ធ្ងន់មែនតើអញ្ចឹងអីដែលត្រូវធ្វើពេលនេះចង់ប្រាប់ថាមនុស្សប្រុសម្នាក់នេះកំសាអអូនអត់សាកសមធ្វើជាប្តីបងឯងព្រោះមនុស្សប្រុសអត់មានឋិតនៅក្នុងគំនិតរបស់ខ្លួនឯងតែខ្លួនឯងសំណាងចាដាក់បានមនុស្សប្រុសប្រភេទអញ្ចឹងយកមកធ្វើប្តីអាចនឹងមនុស្សម្នាក់នេះអត់មានសំណាងនឹងបានយើងធ្វើជាប្រពន្ធតោះដូររឿងមួយទៀតណាពីខាងប្រវត្តិសាស្ត្រក៏តាក់ទងមកបងស្រីក៏សុំសួរតែមិនទីទេបើក៏ថាគាត់ការជាមួយប្តីរបស់គាត់មានកូន2តែមានកូន2ហ្នឹងគឺកូនមួយរៀងធំហើយកូនមួយទៀតគឺនៅក្នុងពោះឡើយតែបើតាក៏ថាពីមួយមកថាឆ្លុះគ្នារត់ច្បាច់កោនិយាយទៅច្បាច់កោគាត់ឲ្យគាត់ដេកក្រៅតែអីចឹងណាតែឥឡូវហ្នឹងក៏បែបថាខាងប្រុសខាងប្តីរបស់គាត់ហ្នឹងសុំគាត់ទៀនទៀនលែងលះឲ្យគាត់ក៏ព្រមដែរពួកឯងក៏ថាគាត់ទ្រាំមកយូរហើយគាត់សុំលែងគាត់ព្រមយកលែងលះប៉ុន្តែខាងប្រុសហ្នឹងគេនិយាយថាតែហ្នឹងហើយនឹងដីហ្នឹងគឺបោះឲ្យអញចែកក៏និយាយចឹងណាបើឲ្យអញចែកចឹងអញអត់ឲ្យហែងនៅទេអញឲ្យប្រពន្ធចង់អញមកនៅហើយក៏ថាទាំងបងប្អូនគេគឺគាំទ្រគំនិតនឹងទាំងអស់ព្រោះឯងក៏ថាគាត់បានតែខ្លួនមួយទេអត់មានសេចក្ដីអីចឹងតែដីនៅក្នុងដីហ្នឹងប៉ះថាកែឲ្យក្មេងតែចែកឲ្យគាត់មែនប៉ុន្តែឈ្មោះគាត់ហើយនឹងប្រពន្ធមកឈ្មោះគាត់ហើយនឹងប្តីគាត់បាទឈ្មោះមកអញតែមកអញមិនអនុញ្ញាតមិនអនុញ្ញាតទេបងចាច្បាប់ចឹងហ่าគេសំខាន់ទៅលើឈ្មោះដែលនៅក្នុងកណ្ដាលហើយប្រើពាក្យអញ្ចឹងខុសប្រុសគេអស់នេះឈ្មោលឈ្មោលហ្នឹងគេសម្ដៅទៅលើសាចាឈ្មោលដូចល្អជាងហ្នឹងហ៎ហ្នឹងហើយឈ្មោលគេសម្ដៅទៅលើសត្វតែអូនសត្វនិយាយចឹងមួយដល់ប្រពន្ធវាមកចាំថាគាត់មានអត់ដឹងថាពេលដែលមុននឹងគាត់ប្រើសម្ដៅទាំងអស់ហ្នឹងចេញមកដាក់ប្រពន្ធគាត់យើងមិនដឹងថាគាត់យកស្អីគេមកគិតណាបានគាត់ហ៊ានប្រើសម្ដៅអញ្ចឹងចេញមកហើយវាយដល់ថ្នាក់អីបងស្រីចេះតែបដ ாய் ឲ្យខ្លួនឯងធ្លាក់ដល់អាការមានកូនទី2មនុស្សតែស្រឡាញ់គ្នាតែវាយម្ដងមាន2ដងតែមាន2ដងមាន3ដងស្រឡាញ់គ្នាឆ្លោះគ្នាត្រឹមពាក្យសំដីបានតែវាយអានេះសម្រាប់ខ្ញុំឯងវាយលែងចោលមកនិយាយមែនតើណាស្រឡាញ់ប៉ុណ្ណាក៏ត្រូវតែលែងដែរថៃគេនឹងថៃជួនកាលគេមានអនុសាវរីយ៍ល្អល្អអនុសាវរីយ៍ស្អីអាប្តីប្រពន្ធឯណាសិតតែវាយច្បាច់កោឲ្យដេកក្រៅផ្ទះនេះជួនកាលមិនប្រកាសខ្ញុំចង់តែទៅដេកនៅជាមួយគ្នាវាមានអារម្មណ៍អីទៀតបើវាយប៉ុណ្ណឹងឯងគាត់គេមិនដឹងឯណាតែខ្ញុំអារឿងគេធ្វើអាក្រក់ដាក់ខ្ញុំខ្ញុំដឹកដែមក្រែងលោគេចង់ទុកឱកាសដល់ពេលអានេះឱកាសចុងក្រោយគេលែងទុកឲ្យហើយចេះតែប្រើពាក្យសំដីអញ្ចឹងចាញ់មករួចអញ្ចឹងបានឆ្ងល់ថាគាត់យកអីមកគិតចាឡើយបងឯងប្រពន្ធខំទុកឱកាសឲ្យប៉ុណ្ណឹងមកធ្វើចរិតអញ្ចឹងទៀតបងឯងកូនពីរហើយទោះបីអត់មានឯតាសវលក៏ច្បាប់គេទទួលដោះស្រាយដែរយើងអត់មានកូនអ្ហាយើងអត់មានឯតាសវលតែយើងមានកូនហើយណាមួយទោះបីទ្របឲ្យគាត់តែឲ្យគាត់នឹងបានដាក់ឈ្មោះកូនប្រសាដែរតែអញ្ចឹងបងអនុញ្ញាតហ្នឹងឯងវាទ្របរួមបងឯងអនុញ្ញាតឲ្យគេនៅឬមិនឲ្យនៅគឺបងឯងមានសិទ្ធិសម្រេច 50% ដែរប៉ុណ្ណឹងហ៎បងអរគុណអញ្ចឹងប្តឹងណាបងដាក់ពាក្យបណ្ដឹងទៅតាមនឹងហើយលែងនេះមកនឹងលែងនេះក៏ត្រូវតែបានអាហារកិច្ចសម្រាប់ចំកូនហើយអាហារកិច្ចកណិការសូមផ្ដាំណាកុំយកលុយរកខែអសោះព្រោះយ៉ាងច្រើនបងឲ្យបងឲ្យបាន5ខែឯងអញ្ចឹងមិនដាច់តែគេមានប្រពន្ធទៀតទាមកហ្មងថាកូន2ហ្នឹងប្រហែលកញ្ចប់លុយដែលវាត្រូវឲ្យបងយក2ឲ្យកូនទូចដល់18ឆ្នាំហ្មងបាច់អត់ទេគឺឲ្យជាកញ្ចប់លុយមកហ្មងសុំចាគេអត់សុំឲ្យរកខែព្រោះរកខែខ្ញុំវាយ៉ាងច្រើនឲ្យលុយកូនបានមួយឆ្នាំនឹងឈប់ឲ្យហើយយើងតែប្តឹងណាទៀតអញ្ចឹងយកលុយជាកញ្ចប់មកហើយប្តឹងរឿងដែរឈ្មោះដីហ្នឹងថៃថ្មីត្បិតតើវាជាគេពីដើមរបស់ឪពុកប៉ិតមែនប៉ុន្តែបានដាក់ឈ្មោះ2អញ្ចឹងប្តឹងយកមកព្រោះមានឈ្មោះយើងនៅក្នុងនឹងត្រូវមានចំណែកមួយ2ចំណុចហ្នឹងដែលបងត្រូវសកាត់ធ្ងន់ទៅលើប្តីបងហើយមិនបាច់បកទៅវិញទេមនុស្សប្រុសម្នាក់នេះគ្មានមេត្តាធម៌ចំពោះបងទេកុំនៅឲ្យគេជិះជាន់ម្ដាយឪពុករបស់យើងអត់ដែរវាយយើងផងត្រូវគេចិញ្ចឹមយើងបានឡើងល្អម្ដាយឪពុកហើយនេះធ្វើតែជាអ្នកដតីឈាមដតីសិក្សាថាអីបងផ្ដល់ឱកាសឲ្យគេយ៉ាងហ្នឹងបញ្ចប់ធ្វើហ្នឹងណាបងអរគុណហើយកណិការឃើញមានខមមិនបងប្អូនស្រីម្នាក់សួរថាដើម្បីចុះឲ្យតើសិវិលត្រូវមានឯកសារឲ្យគេខ្លះកណិការសុំឆ្លើយទៅវិញណាទី1គឺត្រូវបើសិនជាខាងប្រុស
នៅលាវសូមបញ្ជាក់ភាពនៅលាវពីខាងប្រុសមកមួយមកតើបើខាងប្រុសមានប្រពន្ធហើយគេឡើងលះឬប្រពន្ធស្លាប់សូមលិខិតមរណភាពរបស់ប្រពន្ធឬលិខិតឡើងលះថាដាច់នីតិសង្វាសជាប្តីប្រពន្ធរបស់គេមកហើយយើងបិទលិខិតបញ្ជាក់ភាពនៅលាវមួយមកហូបថប4/6/5ស្លឹកពីខាងប្រុសនិងខាងយើងអត្តសញ្ញាណប័ណ្ណទាំងខាងប្រុសនិងខាងយើងហើយដឹកដៃគ្នាទៅសាលាឃុំឬសាលាសង្កាត់យកសាក់សៃទៅ5នាក់ខាងស្រីសាក់សៃ5នាក់ដែលមានជាបងប្អូនខាងប្រុសសាក់សៃ5នាក់ដែលមានជាបងប្អូនហើយទៅចុះឲ្យតាសិវិលនៅខាងសាលាឃុំពេលហ្នឹងគឺយើងអាចខ្លាយទៅជាប្តីប្រពន្ធស្របច្បាប់របស់ប្រទេសណាមិនមែនធម្មតាប្តីប្រពន្ធតាមប្របីណីទេពីកម្មវិធីសូមអនុញ្ញាតទៅសម្រាប់ហើយសម្រាប់ព្រះមនីស្ដាប់ដែលមានវិបត្តិជាបន្តយើងសូមបន្តទៅថ្ងៃស្អែកជាបន្តទៀតណាហើយម៉ោងក្រោយសម្រាប់ព្រះមនីស្ដាប់ដែលមានព័ត៌មានបន្តអាចបន្តការរៀបការដោយការឧបត្ថម្ភធំពីកងហ្វូឡុងដីឡូមហាប្រំប្រាំនិងរ៉ាហ្វអយហើយសម្រាប់ព្រះមន្ត្រីត្រូវការនៅផលិតផលសុខភាពប្រចាំម្ដងទៀតណាបងស្រីដែលគាត់សួរកណិការថាភេងដងញ៉ាំត្រូវការតមអីអត់បើអាចតមបានតមខ្លាញ់តមសាច់តមសាច់ហើយព្យាយាមញ៉ាំបន្លែតែក៏មិនបាច់តមអីព្រោះញ៉ាំហើយគឺស្អែកឡើងមកវិញទាំងអស់តាមការបន្ទោបងមកយើងព្រោះភេងដងនេះវាទៅបឺតជញ្ជក់វាទៅធ្ពក់មកទាំងអស់យាទៅមកតាមការបន្ទោបងហើយនឹងបើយើងបានហាត់ប្រានទៀតគឺស្រកលឿនមែនតែនសម្រាប់ការញ៉ាំភេងដងញ៉ាំមកដល់$20តាតងកំងទិញលេខទូរស័ព្ទ2ខ្សែលេខកញ្ញាមនិតចាប្រមតតងមកកាលេខទូរស័ព្ទបងមនិត0929223324 0929223324ចា23តឡាកញ្ញាមនិតនៅទល់មុខហ្នឹងក៏ស្មើសកម្មនៅក្បែរស្តុបចកាមុនប្រមតស្តុបឡើងទៅអ៊ីអនណោះចានឹងលេខទូរស័ព្ទរបស់កា